សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយជួបរឿងមិនល្អលោកជីឌីវីតដឹកដៃទេពបុព្រឹកដើរលេងលំហែកាយយ៉ាងមានក្តីសង្ឃបន្ទាប់ពីជួបរឿងអាក្រក់នៅចុងឆ្នាំ2018កន្លងទៅនេះតារាចម្រៀងកញ្ញាទេពបុព្រឹកតែងតែមានគ្រួសារក៏ដូចជាគូស្នេហ៍តារាចម្រៀងឯករាជ្យលោកងួនច័ន្ទឌីវីតមើលថែតាមការពារនិងចាំជួយលើកទឹកចិត្តដល់រូបនាងជានិច្ចទង្វើមួយនេះបានធ្វើឲ្យមហាជនជាច្រើនពិតជារំភើបនៅក្នុងចិត្តស្របពេលដែលលោកបានដើរតួជាគូស្នេហ៍ដ៏ល្អសម្រាប់តារាចម្រៀងស្រីរូបនេះជាពិសេសនៅពេលដែលនាងកំពុងតែជួបនៅបញ្ហាប៉ះពាល់ផ្លូវចិត្តយ៉ាងខ្លាំងបែបនេះបន្ទាប់ពីរឿងនេះបានរសាត់ឆ្ងាយតារាប្រុសរូបនេះក៏បានលើកទឹកចិត្តដល់នាងសារជាថ្មីដោយបាននាំនាងក៏ដូចជាគ្រួសារដើរលេងកំសាន្តនៅមាត់សមុទ្រយ៉ាងពោពេញដោយក្តីសុខនិងស្នាមញញឹមយ៉ាងកក់ក្តៅបំផុតទន្ទឹមនឹងនេះដែរលោកក៏បានបញ្ចេញសារខ្លីដែលមានអត្ថន័យយ៉ាងជ្រាលជ្រៅថាសូមឲ្យរឿងអាក្រក់ទាំងឡាយរសាត់ខ្ចាត់ខ្ចាយទៅតាមសមុទ្រចុះសាធុសាធុសាធុងសកម្មភាពមួយនេះដែរក៏បានធ្វើឲ្យមហាជនជាច្រើនជាពិសេសអ្នកគាំទ្រពិតជាសប្បាយចិត្តយ៉ាងខ្លាំងនៅពេលដែលពួកគេមានសេចក្តីសុខនៅក្នុងជីវិតបានកាន់ដៃគ្នាសាងសុភមង្គលជាមួយគ្នាយ៉ាងដូច្នោះខណៈពេលដែលរឿងដ៏ឈឺចាប់មួយបានកន្លងផុតទៅតែប៉ុន្មានថ្ងៃនេះចានៅពេលនេះកញ្ញាទេពបុព្រឹកនិងលោកងួនច័ន្ទឌីវីតបានធ្វើដំណើរកំសាន្តទៅលេងនៅមាត់សមុទ្រនៅខេត្តកោះកុងហើយដំណើរកំសាន្តនេះដែរគឺលោកងួនច័ន្ទឌីវីតក៏ដូចជាក្រុមគ្រួសារគឺបាននាំកញ្ញាទេពបុព្រឹកដើម្បីធ្វើការលើកទឹកចិត្តក៏ដូចជាលំហែអារម្មណ៍នៅមាត់សមុទ្រក្រោយពេលដែលរឿងអាក្រក់បានរសាត់បាត់ទៅហើយតាមរយៈរូបភាពនេះដែរយើងឃើញថាកញ្ញាទេពបុព្រឹកជាមួយនឹងក្រុមគ្រួសារគឺពិតជាមានសេចក្តីសុខមែនទែនគឺថាបានសើចញញឹមស្រស់តែម្ដងយើងដឹងហើយថាកាលពីមានរឿងរ៉ាវដែលកញ្ញាទេពបុព្រឹកត្រូវបានបុរសម្នាក់ធ្វើការជះស្រាបៀរនោះគឺថាមានការល្បីរន្ទឺខ្លាំងមែនទែននៅក្នុងប្រទេសដល់ថ្នាក់មានមនុស្សជាច្រើនចូលខមមិនក៏ដូចជារិះគន់តាក់ទងនឹងរឿងនេះមិនតិចផងដែរហើយរឿងនេះក៏ត្រូវបានបញ្ចប់ដោយខាងជនបង្កបានផ្ដល់នៅសំណងជំងឺចិត្តដល់កញ្ញាទេពបុព្រឹកចំនួន $10,000ដើម្បីបញ្ចប់រឿងនឹងព្រមតាមលក្ខខណ្ឌពីចំណុចទៀតរបស់កញ្ញាទេពបុព្រឹកផងដែរចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា